សួស្តីបងប្អូនអ្នកសិក្សាតោះថ្ងៃនេះជួបលោកគ្រូណាជាមួយលំហាត់នេះអូនណាអូខេនេះជាលំហាត់សិស្សពូកែប៉ុន្តែมันជាពិបាកខ្លាំងណាទាំងស្រួលដែរគេឲ្យយើងកណនីកន្សោមឬក៏លំហាត់ខ្លះគេដាក់ថាកណនីតម្លៃកន្សោមណាអឺកន្សោមនេះមានលេខច្រើនណាមានលេខ6នេះវា7ដង1 2 3 4 5 6 7ហើយនេះក៏7ដែរនេះក៏7ដែរហើយលើកជាការ៉េណាអូខេអញ្ចឹងលំហាត់នេះរៀងស្រួលដែរអញ្ចឹងយើងអនុវត្តតាមរូបមន្តនេះណារូបមន្ត a ការ៉េដក b ការ៉េអញ្ចឹងយើងស្មើអាហ្នឹងស្មើពីរកតាណាគឺកតា a ដក b ហើយនឹងកតា a បូកបូក b ណាតើមកលំហាត់នេះអូនឯងនេះអាលេខ2 7ដងលើកជាការ៉េហ្នឹងដាក់វានៅចិត្តអាខាងនេះដាក់នៅចិត្តអាខាង6នេះវិញណាគឺយើងគ្រាន់ដូរទីតាំងវាសរសេរទេណាកាលមុនវានៅក្រោយគេឥឡូវដាក់វានៅចំកណ្ដាលណាហើយយកលេខ4នេះយើងយកវាមកដាក់ចុងក្រោយអូខេអឺគ្រាន់តែយើងដូរទីតាំងវាវាអត់មានអីប្រែប្រួលទេណាយើងលើកវាទៅយើងសរសេរវាទាំងសញ្ញាណាអូខេអញ្ចឹងអឺយើងបានអញ្ចឹងស្មើណាអូខេស្មើអញ្ចឹង6នេះទុកវានៅដដែលណាអូខេ6ហ្នឹងទុកវានៅដដែលមក6នេះវា7ដងណាតែមកយើងសរសេរអាដក2នេះដក2 7ដងហ្នឹងដាក់វានៅចិត្តគ្នាហ្នឹងមក5 6 7តែមកយើងចាំយកអា4ហ្នឹងយកវាមកដាក់នៅចុងក្រោយគេណាតើអញ្ចឹងយើងដក4 7ណាហើយអាហ្នឹងវានៅជាប់ឬការ៉េដដែលអូខេណាជាប់ឬការ៉េដដែលអញ្ចឹងមកណាតើមកអាពីរនេះអាពីរនេះចូលរូបមន្តណាចូលរូបមន្តដូចគ្រូសរសេរកន្លែងហ្នឹងមកញ៉ាំគេឥឡូវសេម្ដងទៀតរូបមន្តហ្នឹងណាកន្លែងអានេះ A អានេះ A ការ៉េណាអញ្ចឹងអានេះ A ការ៉េដក B ការ៉េអញ្ចឹងស្មើអីគេស្មើកតា A ដក B ហើយនឹងកតា A បូកបូក B តួ A មើលតួ A គឺ6នេះ6 7ដងដល់តួ B គឺលេខ2អូខេ7ដងដែរអញ្ចឹងស្មើអញ្ចឹងកន្លែងនេះយើងបាន6នេះ7ដង4 5 6 7ហើយឲ្យដកដកនឹងអាលេខ2នឹង7ដងទៅណាលេខ2នឹង7ដង7ត្រូវណា1 2 3 4 5 6 7តែមកហ្នឹងវាយើងនៅជាប់វងខ្យល់អញ្ចឹងមកអឺមកកតាទៀតលេខ6នឹង7ដងណា5 6 7ឬឲ្យបូកបូកជាមួយនឹងលេខ2នេះ7ដង5 6 7ណាតែមកយើងដកនឹងអានេះដដែលណាដកនឹង4 7ដងការ៉េណា4 7ដងការ៉េតែអាហ្នឹងវានៅជាប់ឬការ៉េដដែលទេនៅជាប់សញ្ញាសញ្ញាឬការ៉េហ្នឹងណានេះជាប់សញ្ញាឬការ៉េដដែលមកគូវាឲ្យត្រង់ណាបន្តមកទៀតបន្តមកទៀតនេះនៅក្នុងវងចរនេះនៅក្នុងវងចរហ្នឹងអានេះលេខ6 7ដងដកលេខ2 7ដងអញ្ចឹងវាស្មើគេអូនស្មើលេខ4 7ដងណា4 7ដងមក4 7ដងនេះ6ដងណាអបតមកនេះអាប្រឡោះហ្នឹងគឺសញ្ញាគុណអត់មានសញ្ញាហ្នឹងគឺសញ្ញាគុណណាតមកនេះយើងបូកវាទៅបាន8 7ដងណា8 7ដងទៅ1ដងណាអបតមកដកអានេះធម្មតានេះដកអាចុងក្រោយនេះធម្មតាទេនេះលេខ4 7ដងលើកជាការ៉េហើយអាហ្នឹងវានៅជាប់ឬការ៉េដដែលណានេះនេះជាប់ឬការ៉េចឹងដដែលមកតោះក្រោមមួយទៀតបន្តមកអាអានេះអាលេខ8 7ដងហ្នឹងយើងយកលេខ4គុណនឹងគុណនឹង2ណាចឹងអាកន្លែងលេខ4នៅខាងនេះយើងទុកវានៅដដែលណាលេខ4ហ្នឹងមកលេខ4 7ដងទុកវានៅដដែលមករួចហើយគុណចានេះយើងឆ្នៃវាយកបាន2ណាបាន2គុណនឹង4 7ដងតើនៅកន្លែងហ្នឹងណាអត់មានពិបាកទេមើលទៅដូចជារៀងស្រួលដែរតែមកដកនឹងលេខ4នេះ7ដងលើកជាការ៉េនៅដដែលអាលេខចុងក្រោយហ្នឹងណា លេខចុងក្រោយនៅដដែលអញ្ចឹងមកអូអានេះនៅជាប់ឬការ៉េដដែលណានៅជាប់ឬការ៉េដដែលអញ្ចឹងមកណា OK អញ្ចឹងអឺជាធម្មតាអានេះវាប្រមាណធីគុណអញ្ចឹងយើងត្រូវធ្វើប្រមាណធីគុណមុនណាខ្ញុំច្រឡំយកអានេះដកអានេះខុសចាអានេះវាគុណអញ្ចឹងវាគុណណាប្រមាណធីគុណអានេះវា4 7ដងគុណនឹង2ហើយគុណនឹង4 7ដងធម្មតាប្រមាណធីគុណមានលក្ខណៈត្រឡប់យើងយកអាណាគុណនឹងអាណាក៏បានដែរ3ហ្នឹងណាអញ្ចឹងយើងយកអា4នេះអា4 7ដងនេះមកគុណជាមួយនឹង4 7ដងអឺអីក៏ដោយឲ្យកាលណាវាដូចគ្នាកាលណាយើងគុណទៅបានការ៉េហើយតោះនេះគ្នា OK អញ្ចឹងយើងគុណមកបានការ៉េណា OK អញ្ចឹងគុណមកយើងបានលេខ4លេខលេខលេខ2នេះយើងដាក់វាមកវិញដដែលអញ្ចឹងដាក់លេខ2មុនមកណាដាក់លេខ2មុនហ្នឹងមកហើយគុណនឹងលេខ4 7ដងណាលេខ4 7ដងអឺ5 6 7ហើយលើកវាជាការ៉េដោយសារអីដោយសារតែអា4ហ្នឹងកាលណាយើងយើងគុណវាមកវាបានការ៉េហើយស្អីដូចគ្នាកាលណាគុណទៅបានការ៉េណាតើមកអានេះដកដកនៅលេខ4 7ដងនេះដកលេខ4 7ដងលើកជាការ៉េណា4 7ដង6 7ហើយលើកជាការ៉េចាអាហ្នឹងវានៅជាប់អីអាហ្នឹងវានៅជាប់ឬការ៉េដដែលនេះជាប់ឬការ៉េចឹងដដែលមកណា OK ដល់ពេលដល់អាអានេះការ៉េអានេះការ៉េតិចអូនឃើញសញ្ញាដកអញ្ចឹងច្រឡំដកវាអស់នៅសល់2វិញខុសអាហ្នឹងណាដោយសារតែប្រមាណធីគុណគេត្រូវធ្វើមុនណាអញ្ចឹងបើយើងចង់ធ្វើប្រមាណធីតើធ្វើអា2នេះមុនណាអញ្ចឹងប៉ុន្តែល្បិចក្នុងលំហាត់ខ្លះយើងត្រូវចេះឆ្នៃអញ្ចឹងអូនមើលអាហ្នឹងថាបើយើងយកអាហ្នឹងមកគុណអាហ្នឹងក៏វាច្រើនដែរព្រោះលេខ4ហ្នឹង7ដងហើយគុណនឹងលេខ4 7ដងក៏វាយូរហើយអញ្ចឹងបើសិនជានៅក្នុងនេះយើងត្រូវទាញយើងត្រូវទាញអាលេខ4 7ដងលើជាការ៉េដាក់ជាផលគុណកតាយើងទាញវាដាក់ជាផលគុណកតា OK អញ្ចឹងស្មើអញ្ចឹងលេខ4 7ដងនេះលេខ4 7ដងណាលើជាការ៉េណាលើជាការ៉េអញ្ចឹងទាញអាហ្នឹងដាក់ជាកតាអញ្ចឹងអានេះសល់លេខគេអានេះសល់លេខ2ដល់ពេលកន្លែងនេះសល់លេខ1ណាសល់លេខ1ចឹងមកអូអានេះនៅជាប់សញ្ញាឬការ៉េដដែលណាអូកាន់តែខ្លីលំហាត់ដែរដល់ពេលនេះយើងផ្ដាច់រឹសនេះយើងផ្ដាច់រឹសកាលណាវាមានប្រមាណទីគុណអញ្ចឹងយើងអាចផ្ដាច់បានអឺយើងមានរឹស A B អញ្ចឹងមកអញ្ចឹងយើងផ្ដាច់រឹសផ្ដាច់រឹស A ផ្សេងគុណជាមួយនឹងរឹស B រឹស B ផ្សេងណាដល់ពេលយើងផ្ដាច់អានេះមកកាលណាអាហ្នឹងផ្ដាច់ទៅអា2នេះនេះឥឡូវគ្រូសេកន្លែងនេះហើយនេះ2នេះ2ដក1ចេះបាន2ដក1ចឹងអាអាខាងនេះវាវាបានការ៉េអានេះដល់ពេលអានេះវាបានឬការ៉េប៉ុណ្ណេះដល់2ដក1នៅសល់1អញ្ចឹងឬការ៉េ1អញ្ចឹងឬការ៉េ1ចេញមកបាន1ណាចឹងដល់ពេលដល់1 1គុណ1វាគុណអាខាងនេះអញ្ចឹងវាបានដដែលវាអត់ប្រែប្រួលទេណាអញ្ចឹងយើងខាងនេះខាងនេះបាន1ចឹងគ្រូមិនបាច់ដាក់ទេចឹងគ្រូដាក់តានេះដាក់តាហ្នឹងចានេះលេខ4 7ដងលេខ4 7ដងណាហើយលើកជាការ៉េអញ្ចឹងអាហ្នឹងនេះជាប់ឬឬការ៉េចឹងមកនេះណាអូដល់ពេលដល់អានេះវាឬការ៉េកាត់ជាមួយនឹងឬការ៉េមកសល់លេខលេខ4 7ដងហ្នឹងឯងណា OK អញ្ចឹងសល់លេខ4 7ដង1 2 3 4 5 6 7ណានេះជាចម្លើយណាតោះណាគ្នាអញ្ចឹងពេលអូនឯងប្រឡងអាចសរសេរដូចនេះដូចនេះដាក់អាប្រធានដើមនៅមកស្មើនឹងលេខ4 7ដង OK OK អញ្ចឹងអរគុណច្រើនណាជួបគ្នានៅវីដេអូក្រោយ។